The Amazing The Musical มาๆๆมาๆๆแม่ខ្ញុំចាំបាញ់តង់នោះម៉ាក់ខ្ញុំចាំបាញ់តង់នោះឆ្អែឆ្អែទេម៉ាក់ខ្ញុំចាំបាញ់តង់ចាចាចាំអាទិញឲ្យណាហើយកូនស្រាញ់មួយណាហ្នឹងមួយណាជិញណាតោះតោះកូនត្រឡប់ទៅវិញប្រាប់ឲ្យហើយណាប្រាប់ឲ្យហើយទោះបីជាងែកងក់ចង់ងោដាក់ម៉ាក់កម៉ាក់មិនចិត្តទន់ដូចជាម៉ាក់គេនោះដែរស្ដាប់ឲ្យច្បាស់ទៅទោះយ៉ាងណាកម៉ាក់មិនទិញឲ្យដែរតោះទៅតោះទៅវិញណាឆាប់មកអូមែម៉ាក់ស្អីទៀតហើយខាងក្នុងរបស់គេនោះមានពណ៌ស្អីទៅអុយអុយណែណែកូនឯងនេះគិតតែប្រើវិធីនេះចង់សម្លាប់ម៉ាក់ផងណែតែយ៉ាងមកមានវាមួយក៏ស្រួលដែរអ្នកដែលស្រួលនោះគឺជាកូនតែម្នាក់ឯងទេមែនទេហើយមិនដឹងថាខោក្នុងរបស់គេនោះពេញពណ៌អីទៅណោះអូយព្រមចាញ់ហើយម៉ាក់ព្រមចាញ់ហើយអូហើយឈឺចិត្តណាស់ធ្វើខ្លួនឯងនឹងឲ្យជាប់ចិត្តនឹងក្មេងនោះតែម្ដងចាប់ណាស់លោកអើយលោកអូនេះមិនដឹងជាមានម៉ាស៊ីនឬក៏អត់កង់តូចអញ្ចឹងមានម៉ាស៊ីនមកពីណាមកចេះសួរតកាតដែរចាំមែនកូននេះឬម៉ែជាកង់ជាជូរទេដឹងអីពីនេះថ្មីចេះណាខ្ញុំអត់ជឿទេអូយនិយាយឲ្យចេះស្ដាប់គ្នាផងណានេះម៉ាក់អាចខំដកលុយទៅទិញឲ្យយកមកទិញឲ្យហើយនៅនិយាយអញ្ចឹងទៀតនេះកូនដឹងទេថាមួយនេះតម្លៃប្រមាណណាឲ្យវាចេះដឹងគុណម៉ាក់ផងណាស្លាប់ហើយខ្ញុំនិយាយយ៉ាងម៉េចមកចេះឪពុកម្ដាយទីរបស់ឲ្យកូនជារឿងធម្មតាតែខ្ញុំបែជាអូយខ្ញុំជាម្ដាយអក្រក់មែនចេញចាំងកូនតែអត់មានកន្លែងចាក់សោហើយសិភ្លេហ្នឹងក៏អត់ទៀតណាម៉ាក់អូគឺមកពីខ្ញុំមិនល្អខ្លួនឯងប្រយ័ត្នឡានណាកូនណាបាទឈីណូសិកែអូកូនឈីណូសិកែអូអាយក៏រូបឡានរបស់គ្នារួយហើយអូពុទ្ធអើយកុំលេងបាត់នេះទៀតបានទេដឹងទេអើយថាជិះលើថ្នល់ណាប្រយ័ត្នតែមានគ្រោះថ្នាក់ណាបាទជួយបួលផងតែអ៊ំស្រីអើយណែខ្ញុំមិនទាន់ចាស់ទេហើយខ្ញុំថាបងទៅបានហើយអូយអូយបធោអីឈីណូសិកាខាងមុខជាផ្លូវចំណាត់ណាកូនអូអ្នកម៉ាក់អើយអូអ្នកម៉ាក់អើយកូនបញ្ឈប់វាទៅអ្នកម៉ាក់អើយខ្ញុំឈប់អត់បានទេចាប់ទាញវាឈប់ទៅណាកូនណាអូទាញហេអញីអ៊ីទីអូយស្រាប់ហើយក្មេងឈួតនេះលេងបែបនេះតើវាមានប្រយោជន៍អីទៅអូឈីណូសិកាប្រយោជន៍ណាបាត់តាណាអញ្ចេះមិញនឹងឃើញធ្លាក់មកម្ដងនេះតាអូអូរកឃើញហើយអើហើយនៅសល់តែប៉ុណ្្នឹងទេកង់ខ្ញុំមិនមានកង់ដល់3នេះមិនមែនកង់របស់ខ្ញុំទេណាម៉ាក់អូម៉ាក់ដឹងហើយឯងធ្វើចេះណាណ ចេះទេណរំឃើញសោះបែបរអត់ឃើញទេកូនកាត់ចិត្តណាកូនណាម៉ោង5ហើយអូហាឆេងចាំងអូហើយតិចថ្មីនេះគិតថាកង់ជាសម្បត្តិដ៏មានតម្លៃតែយើងប្រាប់ឲ្យកាត់ចិត្តងាយងាយមិនអាចទៅបានទេម៉ាក់ឈួតហើយអូខ្ញុំជាម្ដាយអក្រក់មែនឆេងចាំងឲ្យម៉ាក់សំទោសផងម៉ាក់ត្រូវតែខំរកឲ្យឃើញឆេងចាំងម៉ាក់សំទោសកូនណាម៉ាក់នឹងរកឲ្យកូនតើឃើញ
ngày này chỉ thay sợi anh cha dạp mèn ớ hả khởi hơi ôi thu trùng tên chỉ nói xịt kẹp và cặp chỉ sợ bài chật mà mở bình hai chỉ nói xịt kẹp trên trắng á mà mơ mơ nè trên trắng อาชันอ้าวกาอาชันอุ้ยกังเป็นเกินจังตาขยำสมานแต่เกนั่งเนี่ยฮะกาการะบักยำอุ้ยสมานถ้าแบบนี้เฮ้ยมันกลัวซ้ายฮะอาวกาอาชันมาให้ขยำจะฉลองเตียดให้ฮ่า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 จงกุ้งแม่เลยฮ่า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 
ังเก้อ้ยแม่อ้ายกอมเธอบาปยอมเองนะอุ้ยโกนี่กอนไอ้นั่งขดนะ